សួស្តីអ្នកនាងជួបមួយខ្ញុំ DC ថ្ងៃនេះយើងមកធ្វើការលេង Minecraft នៅលើ server Mazer SMP នៅ episode ទី3ដោយ episode នេះខ្ញុំធ្វើការសង់ base របស់ខ្ញុំឲ្យកាន់មើលទៅវាស្អាតជាងមុនសារវែងនេះគឺវាដូចអាចចឹងហើយយើងសង់ការចូលសង់ base ទាំងអស់នេះមុននឹងយើងសង់ base ខ្ញុំធ្វើការជីកថ្មសិន បន្ទាប់ពីយើងជីកថ្មរួចយើងធ្វើការរកធ្យូងដើម្បីដុតថ្មនោះធ្វើជាកន្លែងដើម្បីសង់ base របស់យើងតទៅពីយើងយកធ្យូងដាក់នៅខាងនោះហើយយើងធ្វើការរកធ្យូងនៅខាងនេះឲ្យអស់ហើយធ្វើការប្រមូល gold ដែលយើងបានដុតហើយយកមកទុកក្នុងខ្លួនមកណានេះហើយយើងធ្វើការក្រាស់ឡដើម្បីដុតថ្មរបស់យើងដើម្បីឲ្យបានច្រើនឆាប់បានវាវេះ ហើយ episode នេះគឺខ្ញុំអត់អាច review ការធ្វើវាវេះរបស់យើងទេអ្នកនេះអាចចាំនៅ episode ទី4ដើម្បីមើលថាខ្ញុំធ្វើវេះបានហើយអ្នកនេះ Yeah ឥឡូវខ្ញុំសុំកាប់ឈើដើម្បីក្រោបទៅ diamond ទុកកាប់ឈើដើម្បី server យើងឲ្យកាន់តែលឿន Yeah ឥឡូវយើងការ craft stick មកណានេះហើយគ្នាយើងណាដែលមាន gun powder ច្រើនណានេះអាចយកខ្ញុំបាននៅក្នុង server Mazer SMP ណានេះបាទខ្ញុំត្រូវការ gun powder ខ្លាំងមែនតើណានេះសង្ឃឹមថាណានេះមានហើយឲ្យខ្ញុំចំនួន4 5ផងណានេះសារខ្ញុំរក gun powder 4 5ម៉ោងហើយនៅតែរត់បានទេណានេះបន្ទាប់ពីយើងក្រាបបន្ថែរួចយើងត្រូវការយក item យើងយកមកទុកសិនដើម្បីទៅកាប់ឈើកុំឲ្យវាមើលតែញ៉ៃញ៉ៃវិញខ្លួនហើយត្រូវការឈើចំនួន3 stack ដើម្បីយកទៅសង់ base របស់យើងឥឡូវខ្ញុំសូមអត់និយាយច្រើនណានេះអាចមើលវីដេអូនេះបាន Yeah យកណានេះបន្ទាប់ពីយើងកាប់ឈើមកស្ទុះហើយមកយើងបានកាប់ឈើបាន3 stack យើងការទៅផ្ទះរបស់យើងដើម្បីយកឈើនឹងមកសង់ base របស់យើងឲ្យកាន់តែលឿនសារតែខ្ញុំឃើញថាគេមាន base ហើយនៅខ្ញុំនេះយេឬខ្ញុំសុំដាក់ឈើមកនេះអូណានេះខ្ញុំភ្លេចរឿងមួយអឺគឺខ្ញុំដូចជាអត់សូវពេញចិត្តនឹងពណ៌នេះในការកាប់ចោលសិនណានេះដើម្បីដាក់អឺឈើថ្មីណានេះឈើដែលសតសពតសារតែឈើនេះមើលមើលទៅវាវាអត់សូវតំណងនេះបន្ទាប់ពីខ្ញុំធ្វើការគិតប្រភេទឈើហើយខ្ញុំចង់បានអស់ចិត្ត80លានឆ្នាំក្រោយមកឥឡូវខ្ញុំគិតថាវាដូចជាអត់មានឈើណាដែលខ្ញុំចង់បានអីទេណានេះបាទគឺម្នាក់នេះអត់មើលបានគឺមើលទៅវាអត់ស្អាតខ្ញុំគិតថាខ្ញុំនឹងអាចសង់ហើយខ្ញុំនឹងសកសបកឈើតាមក្រោយវិញមើលទៅវាស្អាតជាងយ៉ាឥឡូវខ្ញុំការដើរទៅក្រាស់អឺ base របស់យើងបន្តទៀតឆ្លងក្រាស់ណានេះដើរទៅសង់ base យើងបន្តហើយអានេះគ្រាន់តែជាផ្នែកខាងក្រោមនៃ base របស់យើងយើងធ្វើលក្ខណៈថាកន្លែង stock item នេះអ្នកនេះផ្នែកខាងក្រោមហ្នឹងហើយខាងលើយើងការសង់ base ហើយ base របស់ខ្ញុំខ្ញុំសង់ជាលក្ខណៈជាជាន់ទៅក្រោមដីរហូតជាកន្លែង farm កន្លែងអីជាដើមណានេះតែអ្នកនេះធ្លាប់ទិញ super អ្នកនេះច្បាស់ជាដឹងហើយថាគេធ្វើមិនធ្វើមិន យកបន្ទាប់ពីសងចិត្តអស់80លានឆ្នាំវីដេអូយើងក៏បានចប់តែប៉ុណ្ណឹង bye bye ណាស់នេះជួបគ្នានៅ episode ក្រោយ។